بسم الله الرحمن الرحيم. الحمد لله رب العالمين، ولا عدوان إلا على الظالمين، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. Assalamualaikum warahmatullahi taala wabarakatuh. Maupun muslim tengah kita serlai. Ka tuan sembahyang berjemaah nak knong prasah robah Nabi yang Muhammadun sallallahu alaihi wasallam nuh ke ka tuan 1 rakaat. Mien dei tha kalna jeung tuan 1 rakaat nak knong sembahyang chmuoy ning imam ki chat tok tha sia ka sembahyang tuan berjemaah hai. ចំណុច នេះ ហើយ ដែល ឧលាមា បាន លើក ឡើង ដែល ភ្ជាប់ មក ជាមួយ នៅ ប្រសាស របស់ នប៊ី យើង មូហាម៉ាត់ សល្លល្លាហ៍ អាឡៃហ៊ី វ៉ាសាឡាម ជុំ វិញ បញ្ហា ថា តើ ការ តន់ សម្រេច យ៉ាង យ៉របិត យ៉ាង នេះ តាម គិត ទៅ តាម កម្រិត ត្រឹម ណា ហើយ ដែល នាំ មក ដល់ អាប៊ូ ហ៊ូរ៉ៃរ៉ា រ៉ាឌីយ៉ាឡោះ អាន្ហ៊ូ ដែល នប៊ី សល្លល្លាហ៍ អាឡៃហ៊ី វ៉ាសាឡាម បាន មាន ប្រសាស ថា អ៊ីហ្សា ជីតុម អ៊ីលា សល្លាហ៍ វ៉ ណាហ្នុ សុយូឌុន ហ្វាស្យូឌុ វ៉ ឡា តាអ៊ុឌ្ឌូហា ឆៃអា មានន័យថានៅពេលណាដែលពួកអ្នកមកសម្បាយ៉ាងមានន័យចូលសម្បាយ៉ាងបរិយាប័ន្នហើយក្នុងពេលនោះពួកអ្នកបានឃើញពួកយើងកំពុងតែសុយោតហ្វាស់យូឌូចូលពួកអ្នកសុយោតហើយពួកអ្នកមិនបាច់រាប់វាថាជាអ្វីមួយទេមានន័យថាបើសិនជាបុគ្គលម្នាក់គាត់មកសម្បាយ៉ាងយឺតមកតន់ត្រឹមអ៊ីម៉ាមកំពុងតែសុយោតគឺយើងត្រូវតែនៀតសម្បាយ៉ាងតាមអ៊ីម៉ាមហើយគឺត្រូវតែអោនសុយោតតែម្ដងអត់បាច់រងចាំអីទេប៉ុន្តែ រកាត់នោះមិនរាប់ថាជារកាត់មួយដែរចាត់ទុកថាមួយរកាត់ឡើយនប៊ីបានបន្តថាវ៉ាម៉ាន់អដរកៈរកាតានបុគ្គលណាហើយដែលតន់មួយរកាត់ប្រកាត់អដរកៈសាឡាគឺគេពិតជាតន់សម្រាប់យ៉ាងហើយមានន័យថាបើសិនជាគេតន់មួយរកាត់គឺចាត់ទុកថារកាត់នោះរាប់ហើយក្នុងសម្រាប់យ៉ាងមកគាត់អញ្ចឹងក៏វាតន់នឹងបរិយាប័ន្នផងដែរជាប់ទៅជាមួយបរិយាប័ន្នផងដែរ ចឹងការតន់មួយរកាត់នេះអ៊ូឡាម៉ាគាត់បានបញ្យល់ថាបុគ្គលណាហើយដែលមកតន់អ៊ីម៉ាំក្នុងពេលដែលគាត់កំពុងរុកុថាយឺតមកត្រឹមថាគាត់កំពុងតែរុកុទៅចាស់ហើយម៉ាក់មុំនឹងយកមកករណានេះតាមអ៊ីម៉ាំហើយទាំងអស់ហើយនេះសម្រាប់យ៉ាងហើយនេះតាមអ៊ីម៉ាំហើយក៏ចុះទៅសុយោតចុះទៅរុកុជាមួយនឹងអ៊ីម៉ាំឧឡាម៉ាបានបញ្យល់ថាបើសិនជាគាត់មានអារម្មណ៍ថាគាត់ទៅនឹងអ៊ីម៉ាំមកតន់ងើបគាត់ទៅតន់អ៊ី
ឺបានហើយរហូតដល់ធ្វើឲ្យចប់បរិកាតទៅអានឹងបានហៅថាពេញលិញបរិកាតតែម្ដងអញ្ចឹងករណីនេះគឺឧទាហរណ៍ថាប្រសិនបើយើងសម្បីយ៉ាងបរិយាបាសដោយរៀបរាប់ខាងដើមតែបើក្នុងករណីយើងសម្បីយ៉ាងចៃដន្យថ្ងៃណាមួយយើងមកសម្បីយ៉ាងយឺតឬក៏យើងមានពីរវល់យើងមកសម្បីយ៉ាងវកទូវានេះគឺយឺតឧទាហរណ៍សម្បីយ៉ាងអសត្វទៅចុះសល់ម៉ោងតិចទេដែលអាចយើងសម្បីយ៉ាងបានមួយរកាត់ឧទាហរណ៍ថានៅសល់មួយនាទីទៀតផុតវកទូអសត្វជាឧទាហរណ៍អញ្ចឹងបើគាត់នឹងចាប់បានសម្បីយ៉ាងវកទូអសត្វដល់ឡាបានមករកាត់ពេញមានន័យថាចាប់ពីចាប់បានសម្បីយ៉ាងរហូតដល់បញ្ចប់សយោទី2ងើបឡើងមកឈរត្រង់ចូលរកាត់ទី2នេះបផុតបកទូអាសាទៅអានឹងចាត់ទុកថាយើងតន់សម្បីយ៉ាងហើយមានន័យថាចាត់ទុកថាយើងបានសម្បីយ៉ាងនៅក្នុងបកទូហើយបកទូអាសាទាំងឯងទោះបីជា3រកាទៀតក្រៅពីបកទូរបស់វាក៏ដោយចឹងបានជានាវីថាណាហើយបានតន់មករកាចាត់ទុកថាជាតន់សម្បីយ៉ាងហើយតើសមាសភាពប្រភេទណាដែលត្រូវបានច្បាប់អនុគ្រោះដោយមិនចាំបាច់មកសម្បីយ៉ាងបរិយាបាសយើងនឹងហៅថាការសម្បីយ៉ាងបរិយាបាសនេះគឺជាកាតព្វកិច្ចសម្រាប់មនុស្សប្រុសប៉ុន្តែសមាសភាពណាខ្លះដែលត្រូវបានច្បាប់អនុគ្រោះដោយសារវាមានធុរៈអីដែលច្បាប់អនុគ្រោះថាមិនចាំបាច់មកសម្បីយ៉ាងបរិយាបាសទេគាត់អាចសម្បីយ៉ាងម្នាក់ឯងបានចឹងខាងក្រោមនេះគឺជាមេសអាឡាស់បន្ទាប់ដែលឧលាមាដកស្រង់មកពន្យល់ដល់ភ្ជាប់មកជាមួយនឹងផតាងអំណះអំណាងដែលបង្ហាញថាគាត់អាចសម្បីយ៉ាងម្នាក់ឯងបានចំណុចទី1ឬក៏សមាសភាពទី1គឺអ្នកដែលមានជំងឺហើយជំងឺរបស់គាត់នេះលំបាកសម្រាប់គាត់មកសម្បីយ៉ាងបរិយាបាសឬក៏បើមានអ្នកណោមមកឬក៏យកគាត់មកក៏លំបាកដល់គេទៀតករណីនេះត្រូវបានច្បាប់អនុគ្រោះដោយយោងទៅការទៅលើបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលបញ្ជាក់ពីលក្ខណៈទូទៅ
អំពីការលំបាកអល់ឡោះជាម្ចាស់អនុគ្រោះសម្រាប់ការទៅធ្វើការតស៊ូក្នុងបំផែនរបស់អល់ឡោះចឹងអ៊ុលម៉ាបានលើកឡើងនៅអាយ៉ានេះដើម្បីបង្ហាញថាការធ្វើអ៊ីបាដាតក៏ត្រូវបានច្បាប់អនុគ្រោះផងដែរអល់ឡោះបានមានបន្ទូលថាបិស្មិលឡាហ៍រ៉ាហ់ម៉ានឺរ៉ាហ៊ីមលៃសាអាឡអអ៊មាហារ៉ាជុនវ៉ាឡាអាឡអអរ៉ាជីហារ៉ាជុនវ៉ាឡាអាឡលម៉ារីឌីហារ៉ាជដែលមានន័យថាវាគ្មានទោសពៃអីទេសម្រាប់អ្នកដែលពិការការភ្នែកងងឹតភ្នែកហើយក៏គ្មានទោសពៃអ្វីដែរសម្រាប់អ្នកដែលពិការផ្សេងផ្សេងពិការវេជ្ជផ្សេងផ្សេងវ៉ាឡាអាឡលម៉ារីឌហើយក៏មិនមានទោសពៃអ្វីដែរសម្រាប់អ្នកដែលមានជំងឺធ្ងន់ធ្ងរជាងអាយ៉ាននេះអល់ឡោះបានចង់បញ្ជាក់អំពីការទៅចូលរួមតស៊ូក្នុងបំផែនរបស់អល់ឡោះប៉ុន្តែអ៊ុលឡាម៉ាគាត់បានលើកឡើងថាវាក៏ជាការងារសម្រាប់ការធ្វើអ៊ីបាដាតដែលជួបលំបាកដូចនេះទៅបានអល់ឡោះអនុគ្រោះដូចនេះដែរដូចគ្នាដែរហើយយើងឃើញជាក់ស្ដែងថាសមាសភាពនៃយើងមូហាម៉ាត់សាឡាមផ្ទាល់នៅពេលដែលលោកឈឺធ្ងន់គឺលោកមិនបានមកសម្ដែងយ៉ាងបរិច្ចាបនៅក្នុងមស្ជីដទេហើយលោកបានមានប្រសាសន៍ថាមូរូអាបាបកិនហ្វាល់យូសូលីពីណាសចូលពួកអ្នកទាំងអស់គ្នាប្រើអាប៊ូបាកាឲ្យគាត់សម្បែងយ៉ាងធ្វើជាអ៊ីម៉ាមរបស់មនុស្សគឺមានន័យថាអាប៊ូបាកាជាអ្នកដែលធ្វើអ៊ីម៉ាមជំនួសនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ្វាសាឡាមយើងឃើញថាការយកចិត្តទុកដាក់របស់សាហាបាត់គឺការសម្បែងយ៉ាងបរិយាបមិនដែលរំលងទេដោយយោងទៅតាមអ្វីដែលអាប់ឌុលឡាអ៊ីប្រ៊ូមស្អូរ៉ាឌីយ៉ាឡោះវ៉ាន់ដែលគាត់បានលើកឡើងបញ្ជាក់នៅក្នុងពាក្យសម្ដីរបស់លោកថាوَلَقَدْ رَأَيْتُنَا وَمَا يَتَخَلَّفُ عَنْهَا إِلَّا مُنَافِقٌ قَدْ عُلِمَ نِفَاقُهُ أَوْ مَرِيضٌ មានន័យថាជាការពិតណាស់ខ្ញុំបានឃើញពួកយើងសម្ដៅទៅលើបណ្ដាសាបត្តិទាំងអស់ពួកយើងគឺគ្មានអ្នកណាម្នាក់មិនមកសម្បែងយ៉ាងបរិយាបទេលើកលែងតែបុគ្គលនោះជាបុគ្គលមូណាហ្វិកបុគ្គលដែលមានពុតត្បុតមានន័យថាបង្ហាញតែអ៊ីស្លាមទៅខាងក្រៅទាំងក្នុងអត់មានជំនឿទេនោះមានតែអ្នកដែលមានមូណាហ្វិកពិតប្រាកដទេតែគេដឹងច្បាស់ថាបុគ្គលនេះជាមូណាហ្វិកអានឹងបានគាត់មិនមកសម្ប័យយ៉ាងប្រយមណាឬក៏អៅម៉ារីតឬក៏អ្នកដែលឈឺខ្លាំងនេះគឺជាស្ថានភាពជាក់ស្ដែងដែលបណ្ដាសាហាបាត់យកចិត្តទៅដាក់ចំពោះការសម្ប័យយ៉ាងប្រយមណាកាលសម័យពួកគាត់នោះឯងសមាសភាពទី2ដែលច្បាប់អនុគ្រោះឲ្យគាត់សម្រាប់ការដែលមិនត្រូវមកសម្ប័យយ៉ាងមិនចាំបាច់មកសម្ប័យយ៉ាងប្រយមណានោះគឺអ្នកដែលគាត់ត្រូវការបន្ទប់ទឹកមានន័យថាគាត់ត្រូវការបន្ទប់ទឹកបាត់ជើងតូចបាត់ជើងធំហើយក្នុងពេលដែលសម្បែងយ៉ាងបរិយាបាសចាប់ផ្ដើមឬក៏គាត់មិនអាចមកទាន់ករណីនេះច្បាប់អនុគ្រោះឲ្យគាត់ដូចគ្នាដែរអ៊ុលម៉ាលើកឡើងថាចំពោះអ្នកដែលគាត់ហេវខ្លាំងហើយគាត់មានអាហារស្រាប់ហើយគាត់ត្រូវការហូបចុកអញ្ចឹងករណីនេះបើវាតម្រូវការចាំបាច់ដូច្នេះគឺសម្បែងយ៉ាងបរិយាបាសត្រូវបានអនុគ្រោះសម្រាប់គាត់តែគាត់សម្បែងយ៉ាងម្នាក់ឯងបានដូចគ្នាដែរសមាសភាពទី3គឺអ្នកដែលវងវែងហើយអ្នកខ្លះគឺជាអ្នកវងវែងអ្នកដែលបាត់របស់បាត់របរឬក៏អ្នកខ្លះក៏ខ្លាចបាត់របស់របរគាត់មកគាត់ទៅសម្រាប់យ៉ាងបរិយាបទៅទៅដល់ការពាររបស់គាត់អីចឹងណាក្នុងករណីនេះបើមានភាពចាំបាច់ដូចនេះត្រូវបានច្បាប់អនុគ្រោះឲ្យគាត់គាត់ស្អាតសម្រាប់យ៉ាងម្នាក់ឯងបានដើម្បីថែរក្សាសម្បត្តិរបស់គាត់នេះក្នុងករណីចាំបាច់ហើយអត់មានអ្នកជំនួសគាត់ឧទាហរណ៍ជាអ៊ុលម៉ាបានលើកឡើងចំណុចទាំងអម្បាល់ម៉ាននេះគឺដោយយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមដែលហាឌីសនេះគឺនាំមកដោយអ៊ីប្រ៊ូអាប់បាសនប៊ីបានមានប្រសាសន៍ថាម៉ាន់សាមីអាននីដាអាហ្វាឡាំយ៉ាមណាហ៊ូមីនអ៊ីតបាអ៊ីហ៊អ៊ុសរុនកាលូហ្វាម៉ាល់អ៊ុសរូយ៉ារ៉ាស៊ូលុលឡោះកាលាខោហ្វុនអៅម៉ារ៉ាឌុនមានន័យថាបុគ្គលណាហើយដែលបានលើអាហ្សានគឺវាគ្មានធរៈណាមួយដែលត្រូវហាមគាត់អំពីការមិនមកសម្បយ៉ាងឬក៏មិនឆ្លើយតបនឹងអាសានោះទេចឹងពេលនេះបណ្ណាសុសាបត្តិសួរថាយ៉ារ៉ូសូលពាក្យថាអ៊ូសូរពាក្យថាអធរៈមិញដែលច្បាប់មិញថាបើអត់មានច្បាប់ចឹងបើក្នុងករណីធរៈណាដែលច្បាប់អនុគ្រោះអូឡានប៊ីបានឆ្លើយថាពាក្យថាធរៈកន្លែងនេះគឺខោហ្វុនការភ័យខ្លាចអៅម៉ារ៉ាឌុនឬក៏ជំងឺខ្លាំងជំងឺដែលមានភាពធ្ងន់ធ្ងរនោះឯងតែមិនអាចមកបាននៅក្នុងករណីគាត់ភ័យខ្លាចអំពីការបាត់បង់ទ្រព្យសម្បត្តិរបស់គាត់គាត់ភ័យខ្លាចទៅលើក្រុមគ្រួសាររបស់គាត់នៅម្នាក់ឯងឬក៏គាត់គេហៅថានៅឆ្ងាយដាច់ពីគេភ័យបារម្ភអំពីស្ថានភាពមិនស្រួលអីហ្នឹងគឺគាត់អាចត្រូវបានច្បាប់អនុគ្រោះនៅក្នុងករណីហ្នឹងរហូតដល់នប៊ីថាឡាំយុខបលីឡាហ៊ូមីនហ៊ុសសាឡាអល់ឡាទីសាឡាច
ឹងប្រសិនបើគាត់មកសម្បែងយ៉ាងក្នុងស្ថានភាពបែបនោះក៏អត់ល្អទទួលសម្បែងយ៉ាងបើគាត់ដែរយើងឃើញជាក់ស្ដែងនៅកន្លែងនេះដែលឧឡាម៉ាបានលើកឡើងនេះបង្ហាញថាបុគ្គលនោះគឺត្រូវបានច្បាប់អនុគ្រោះឲ្យគាត់សម្បែងយ៉ាងម្នាក់ឯងតាមផ្ទះបានតាមកន្លែងដែលគាត់នៅបានសមាសភាពទី4គឺប្រសិនបើក្នុងករណីដែលមានភ្លៀងមានខ្យល់មានអីស្ថានភាពអាកាសធាតុមិនល្អហើយធ្វើឲ្យគាត់លំបាកក្នុងការធ្វើដំណើរមកភ្លៀងខ្លាំងខ្យល់ព្យុះទៅផ្លូវដើរនឹងក៏ពិបាកអីពិបាកអញ្ចឹងណាក្នុងករណីនេះព្រោះគាត់ក៏ត្រូវការការពារទ្រព្យសម្បត្តិរបស់គាត់ប្រពន្ធកូនមកជាន់នៅផ្ទះក៏មានដែរអញ្ចឹងករណីនេះច្បាប់អនុគ្រោះពីព្រោះយើងសង្កេតឃើញថានប៊ីយើងមូហាំម៉ាត់សាឡាមនៅពេលដែលអាកាសធាតុមិនល្អក្តៅពេកឬក៏ត្រជាក់ពេកនោះនប៊ីតែងតែឲ្យអ្នកមូអ៊ីហ្ស៊ីនហ្នឹងគឺពេលដែលគាត់អាហ្សានគឺគាត់ត្រូវសូត្រថាអឡាសូលូហ្វីរីហាលមានន័យថាសូមពួកអ្នកទាំងអស់គ្នាគឺបណ្ដាអ្នកដែលលឺអាហ្សានអ្នកដែលមានភារកិច្ចមកសម្បិញបរិយាមនេះសម្បិញយ៉ាងនៅតាមកន្លែងរបស់ខ្លួនចោះជាងកន្លែងនេះឲ្យបង្ហាញថាគាត់អាចសម្បិញយ៉ាងនៅតាមកន្លែងរបស់គាត់បានមិនចាំបាច់មកសម្បិញបរិយាមជាក្រុមនោះទេសមាសភាពទី5គឺអ៊ុលម៉ាបានលើកឡើងថាបើក្នុងករណីកន្លែងខ្លះអ៊ីម៉ាំគាត់សូត្រវែងវែងពេករហូតដល់ម៉ាក់មុំសមាសភាពម៉ាក់មុំនោះគាត់មិនអាចធានាបានដោយសារគាត់ចូលវ័យចំណាស់ឬក៏គាត់មានជំងឺមិនអាចឈរយូរបានឬក៏ទ្រាំទ្រអង្គុយយូរពេកក៏បានករណីនេះគឺគាត់អាចដកខ្លួនទៅសម្បាយយ៉ាងម្នាក់ឯងឬក៏គាត់សម្បាយយ៉ាងនៅផ្ទះបានបើជួបករណីដែលអ៊ីម៉ាំគាត់ធ្វើអញ្ចឹងហើយសមាសភាពនេះគឺមិនអាចទ្រាំទ្រនឹងការសូត្រវែងបានដូចជាបរោះម្នាក់គាត់សម្បាយយ៉ាងជាមួយមូអាសបិនយ៉ាបលនៅថ្ងៃមួយមូអាសបិនយ៉ាបលគាត់សូត្រវែងអញ្ចឹងបរោះនោះគាត់ដកខ្លួនទៅសម្បាយយ៉ាងម្នាក់ឯងហើយនៅពេលដែលសម្បាយយ៉ាងចប់មូអាសក៏អត់ថាអីទៅលើបរោះនោះដែរអញ្ចឹងបង្ហាញថាដោយសារគាត់ជួបបញ្ហានេះគឺគាត់ទៅសម្បាយយ៉ាងម្នាក់ឯងអានេះក៏អ្នកចាំបាច់អញ្ចឹងអានេះយើងអាចធ្វើបានសមាសភាពទី6នៅក្នុងឯកសារនេះអ៊ុលម៉ាបានលើកឡើងថាប្រសិនបើបុគ្គលខ្លះគាត់ធ្វើដំណើរជាក្រុមហើយប្រសិនបើគាត់នៅរងចាំសម្បិញយ៉ាងបរិយាមអាចថាក្រុមរបស់គាត់ទៅចោលជាករណីនេះរូបភាពបែបនេះគឺគាត់អាចសម្បិញយ៉ាងម្នាក់ឯងបានឬក៏សម្បិញយ៉ាងជាមួយអ្នកធ្វើដំណើរជាមួយគ្នាដែលមិនចាំបាច់បរិយាមនៅតាមវិសិតតាមភូមិតែគេរងចាំពេលវេលាកំណត់របស់គេអាចថាមានបញ្ហាសម្រាប់គាត់ក្នុងការធ្វើដំណើរជាក្រុមជាករណីនេះច្បាប់អនុគ្រោះឲ្យគាត់មានអ្នកគាត់រួចខ្លួនទី7អ៊ូឡាម៉ាបានលើកឡើងថាក្នុងករណីដែលបុគ្គលខ្លះគាត់មានភាពចាំបាច់ដែលត្រូវចេញទៅឧទាហរណ៍ថាមានសាច់ញាតិរបស់គាត់ឈឺធ្ងន់ជូនដំណឹងមកថាគាត់នឹងអាចថាផុតដង្ហើមទៅពេលឆាប់ឆាប់អញ្ចឹងបើសិនជាគាត់រងចាំសម្បិញយ៉ាងបន្តយ៉ាងអះករណីនេះអាចនឹងផុតគាត់ទៅមិនទាន់ដង្ហើមចុងក្រោយរបស់សាច់ញាតិរបស់គាត់ឬក៏ជាបងជាអូនជាឪពុកជាម្ដាយរបស់គាត់ឧទាហរណ៍អញ្ចឹងករណីនេះអ៊ុលម៉ាថាវាជាទុរៈមួយហើយដែលច្បាប់អនុគ្រោះឲ្យគាត់ទៅបានចំណុចទី8ដែលអ៊ុលម៉ាបានលើកឡើងនៅក្នុងឯកសារនេះគឺអ្នកនិពន្ធបានលើកឡើងថាប្រសិនបើមានករណីចាំបាច់មួយនៃការជពាក់លុយគ្នាឧទាហរណ៍ថាបុគ្គលម្នាក់ក៏ខ្ចីលុយខ្ចីកាក់គេមិនមែនមានន័យថាគាត់គ្មានបំណងសងទេក៏ប៉ុន្តែក្នុងន័យថាគាត់មិនអាចដោះបំណុលទាន់ពេលវេលាហើយត្រូវបានអ្នកដែលជាម្ចាស់បំណុលនោះមកទារដល់មកទារអញ្ចឹងប្រសិនបើគាត់ទៅប្រឈមមុខជាមួយនឹងម្ចាស់បំណុលនៅពេលនោះក៏គ្មានអីមួយជាហេតុផលសម្រាប់ដោះបន្ទុករបស់គាត់ទេករណីនេះអ៊ុលម៉ាបានលើកឡើងថាអាចឲ្យគាត់គិតសិនទៅដើម្បីរកពេលវេលាផ្សេងអញ្ចឹងបើចំពេលបន្ទូសម្បិញយ៉ាងបរិយាមអះនេះក៏មិនចាំបាច់ឲ្យគាត់មកដែរទីនេះគឺជាអ្វីដែលអ៊ុលម៉ាបានលើកឡើងនៅក្នុងឯកសារដែលបង្ហាញថាមាន8សមាសភាពនេះដែលជាដែលពាក់ព័ន្ធទៅនឹងច្បាប់អនុគ្រោះគាត់សម្រាប់ការមកចូលរួមសម្បិញយ៉ាងបរិយាមអះយើងសូមព្រះអល់ឡោះសុបហានាជាម្ចាស់ឲ្យយើងបានថែរក្សានៅការសម្បិញយ៉ាងបរិយាមអះគ្រប់ពួកគ្នាអសូមអល់ឡោះជាម្ចាស់ទទួលយកការប្រតិបត្តិនៃការសម្បែងយ៉ាងបរិយាមរបស់ពួកយើងទាំងអស់គ្នាអរវ៉ាសលានាប៊ីជីណាមូហាំម៉ាឌីវ៉ាលាអាលីវ៉ាសលបិណៃនសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ